បាទដំណឹងល្អពុកម៉ែបងប្អូនទាំងគ្នាបាទដំណឹងល្អនេះបាទលោកគ្រូណែនាំលទ្ធផលមួយអឺផលិតផលនេះមានឈ្មោះថាផលិតផល Kidney Pro បាទ Kidney Pro បើយើងបកឲ្យចំទៅថាការជាផលិតផលតម្រងនោមបាទ Kidney នេះគឺតម្រងនោមណាអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាបើសិនជាមានបញ្ហាតម្រងនោមជាពិសេសបាទមានអាការៈបាទអាសានោមញឹកនោមញាប់នោមទាស់បាទនោមទឹកនោមមកល្អក់កកណាអ្នកខ្លះមានវិវត្តដល់បញ្ហាគ្រោះក្នុងតម្រងនោមបាទរលាកផ្លោកនោមដែលធ្វើយើងនោមមកបាទមានអាការៈឈឺចុកក្តៅក្រហាយហ្នឹងណាអ្នកខ្លះទៀតបាទនោមមកបាទស្រក់តក់តក់បាទជូនទៅនោមច្រើនពេកជូនទៅនោមតិចពេកទាំងអស់នេះហើយបាទគឺជាបញ្ហានៃតម្រងនោមពុកម៉ែបងប្អូនទាំងគ្នាបាទ Kidney Pro នេះបាទគឺមានសមត្ថភាពបាទក្នុងការទៅបាទជួសជុលកោសិកាតម្រងនោមយើងដែលខូចបាទជួយស្ដារនៅក្រពេញប្រូស្តាតបាទដែលធ្វើប៉ះពាល់ដល់តម្រងនោមរបស់យើងអញ្ចឹងពុកម៉ែបងប្អូនគ្នាដែលមានបញ្ហាបាទរលាកតម្រងនោមដែលធ្វើយើងនោមមកទាស់បាទនោមមកក្តៅឈឺចុកណានោមមកតក់តក់នោមមិនចង់ចេញណាទឹកនោមយើងកកជាពិសេសបាទអ្នកខ្លះក៏គាត់មានអាការៈនោមញឹកមែនទែនបាទដាក់ទឹកបន្តិចក៏ហូបក៏នោមផឹកតិចផឹកទឹកច្រើនក៏នោមទាំងអស់នេះហើយបាទគឺជាបញ្ហានៃតម្រងនោមហើយជាពិសេសតម្រងនោមនេះបាទពុកម៉ែបងប្អូនដឹងស្រាប់ហើយថាបញ្ហាតម្រងនោមនេះវាដើរតួនាទីសំខាន់ណាស់ទីមួយវាចូលទៅបាទវាជួយច្រោះនៅសារធាតុពុលចេញពីសារពាង្គកាយរបស់យើងហើយបើសិនជាតម្រងនោមរបស់យើងមានបញ្ហាសុខភាពរាងកាយរបស់យើងក៏អត់សំណុកសុខស្រួលដែរពុកម៉ែបងប្អូនគ្នាបច្ចុប្បន្ននេះបាទអ្នកដែលមានបញ្ហាតម្រងនោមច្រើនណាស់បាទទី1គឺគាត់បាទចិត្តទទួលទាននៅគ្រឿងស្រវឹងបាទហើយមួយទៀតបាទតកតនឹងចំណីអាហារបន្លែត្រីសាច់មួយចំនួនដែលវាមានផ្ទុកនៅសារធាតុគីមីហើយនឹងពុកម៉ែបងប្អូនមួយចំនួនទៀតក៏គាត់ប្រើផលិតផលផ្សេងៗដែលវាប៉ះពាល់បាទដល់តម្រងនោមបាទដូចជាប្រភេទបាទថ្នាំផ្សះថ្នាំបាត់ការចាប់អីហ្នឹងណាតែវាធ្វើឲ្យប៉ះពាល់ដល់តម្រងនោមរបស់យើងអញ្ចឹងផលិតផល Kidney Pro នេះពុកម៉ែបងប្អូនយកទៅប្រើរយៈពេល3ថ្ងៃទៅ5ថ្ងៃនឹងបានដឹងពីគុណភាពពីប្រសិទ្ធភាពនៃការព្យាបាលហើយដោយសារតា Kidney Pro នេះដោះស្រាយចំលើបញ្ហាតម្រងនោមតែម្ដងអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងគ្នាបាទមានអាការៈដោយលោកគ្រូរៀបរាប់ខាងលើហើយចង់ដោះស្រាយប៉ុន្តែមិនដឹងថាដោះស្រាយយ៉ាងណាទៅប្រើផលិតផលផ្សេងផ្សេងអត់ត្រូវអត់ជាអត់ធូរបាទសាកបើផលិតផល Kidney Pro នេះផលិតផល Kidney Pro នេះគឺជាផលិតផលដែលយើងដោះស្រាយចំលើបញ្ហាតម្រងនោមតែម្ដងអញ្ចឹងយើងធ្លាប់មានអ្នកប្រើបានធូរបានជាបាទយើងផ្សព្វផ្សាយជូនណាដោយសារតែអ្នកគាត់មានបញ្ហាតម្រងនោមភាគច្រើនឥឡូវយើងឃើញថាមានអ្នកកើតនឹងគឺច្រើនមែនទែនហើយអ្នកខ្លះគាត់អត់យល់ដឹងពីបញ្ហាតម្រងនោមទេគាត់ទុកតម្រងនោមមកគាត់តតែខូចអ្នកខ្លះទៅបាទយើងហៅថាខូចកលៀននោះបាទអ្នកខ្លះទុកវិវត្តដល់បញ្ហានៃការលាងឈាមអញ្ចឹងបងប្អូនទាំងគ្នាបើសិនជាមិនចង់ឲ្យតម្រងនោមរបស់យើងខូចបាទឈានដល់ដំណាក់កាលទាំងអស់នេះបាទសូមយកផលិតផល Kidney Pro នេះទៅដោះស្រាយបញ្ហាបងប្អូនទាំងគ្នា។